ស្វែងយល់ពីវិធីសាស្ត្រកែច្នៃជន្លេនធ្វើជាចំណីត្រីដែលមានប្រូតេអ៊ីនខ្ពស់ទទួលយកថាមពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយជន្លេនជាសត្វមានប្រយោជន៍ដែលបងប្អូនកសិករយើងហាក់ងាកមកចិញ្ចឹមនិងដឹងគុណប្រយោជន៍របស់វាមួយកម្រិតទៀតក្នុងនោះអ្នកជំនាញក៏បានណែនាំពីវិធីសាស្ត្រកែច្នៃជន្លេនបានច្រើនមុខមានតម្លៃក្នុងវិស័យកសិកម្មពិសេសធ្វើជាចំណីត្រីដ៏មានប្រូតេអ៊ីនខ្ពស់ក្នុងការប្រើប្រាស់ជន្លេនជាចំណីសត្វកសិករអាចធ្វើបានច្រើនរបៀបមានលក្ខណៈស្រស់ឬយកទៅកែច្នៃជាចំណីស្ងួតដោយផ្សំជាមួយនឹងសមាសធាតុផ្សេងៗទៀតដូចជាម្សៅជន្លេនកន្ទក់ម្សៅដំឡូងមីម្សៅសណ្ដែកសៀងចុងអង្ករអំបិលម្សៅត្រីនិងវីតាមីនព្រីមិចដើម្បីកាត់បន្ថយថ្លៃចំណីបានកាន់តែច្រើនគេយកម្សៅជន្លេនជាប្រភពប្រូតេអ៊ីនជំនួសម្សៅត្រីដែលយើងអាចផលិតចំណីគ្រាប់ដែលមានកម្រិតប្រូតេអ៊ីនខ្ពស់ខ្ពស់តម្រូវទៅតាមប្រភេទត្រីដោយឡែកដំណើរការនៃការផលិតជន្លេនដែលគេប្រមូលបានត្រូវយកទៅហាលថ្ងៃឲ្យស្ងួតហើយកិនឲ្យម៉ត់ល្អចំណែកសមាសធាតុផ្សេងទៀតដូចជាសណ្ដែកសៀងត្រូវចម្អិនដោយលីងឬស្ងោរដើម្បីបន្ថយប្រេងហើយកិនឲ្យម៉ត់រួចលាយបញ្ចូលគ្នាឲ្យស្មើល្អលើកលែងតែចុងអង្ករដែលត្រូវស្ងោរមុនឲ្យរលួយនិងធ្វើឲ្យចំណីនោះស្អិតល្អបន្ទាប់មកត្រូវដាក់សមាសធាតុដែលនៅសល់ចូលទៅក្នុងឆ្នាំងចម្អិនកូរឲ្យសព្វនិងឲ្យឆ្អិនល្អតែធ្វើយ៉ាងណាឲ្យចំណីមានសភាពទន់ល្មមមិនជ្រាយពេកដែលពិបាកនៅពេលកិនជាចំណីគ្រាប់និងចំណាយពេលសម្ងួតយូរសម្រាប់ឧបករណ៍ក្នុងការផលិតវិញអ្វីដែលគេត្រូវការគឺត្បាល់កិនទាញដោយម៉ាស៊ីនឬវាយដោយដៃក៏បានដោយឡែកពេលកិនហើយគេត្រូវហាលឲ្យស្ងួតល្អទើបអាចរក្សាទុកបានយូរក្រោយពេលចំណីស្ងួតហើយត្រូវបំបែកវាឲ្យមានប្រវែងខ្លីល្មមងាយស្រួលឲ្យត្រីស៊ីគួរបញ្ជាក់ដែរថាគុណភាពចំណីខាងលើមានកម្រិតប្រូតេអ៊ីនចាប់ពី23ទៅ25%អាចប្រើប្រាស់សម្រាប់ការចិញ្ចឹមត្រីយកសាច់ទទួលយកថាមពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយ